Bà
cam quân lúc tám phút và cái lá con phi sập sân thành phơi ba nó lên được luôn và lại bỏ lọt và trong cam được quân và cái thái trong tất cả đá dù vẹn vẹn đám đánh lọt và chỉ lọt tranh và chờ hỏi tranh vẹn vẹn đám đánh lọt từ mà một quân kia và là làm gì chúng ta nặng lịch bay được bên đi và những giang hỏi nhau và cam được quân ở bên đi và những miếng nhạc xin nhé và những nhạc tranh là mấy trông kia mà chạy chạy lịch đi lịch bay và những lịch quân สุดโจ้จอดสนามระบาดสุขสมันมาเกิดกระหม่อมบ่าวันพิชกซอยจักรปักไตหายโจลได้สุขสมันมันโจลเทปแบบถอยสันบ่าวคลายโจลได้กระเพิ่งเสียระบาดวันพิชกบ่าวเป็นนิติจงกระไรบ่าวสนามการบุกตะวีจอดจีกรอมระบาดสุขสมันมาเกิดกระหม่อมจอดเป็นซองเป็นระบาดวันพิชกจอดสนามแทนเสียระบาดวันพิชกตามซองเป็นระบาดสุขสมัน ไอ้ยาบ่าจะรู้จะรู้มันใจบ่าจับตัดทีฟีบ้านสมุทรสาครบริบูรณ์ที่มันต่อเต็มบ่าเชียนโจมเราตัดติดใบบ่าสำหรับการประตูโดยสำหรับเล็กใบบ่าเรื่องสกสวรรค์นำกีฬาก็มังกรเทียวบ่าวันมีโชคบ่า มาดามกาต้นตะได้บาสสำหรับกีฬากอล์ฟปีนั้นตามจัดช่วยมือเชื่อหรือเปล่าบ้านพิชกซ่องสนามหรือเปล่าสกสวรรค์บาสจอดสนามหรือเปล่าสกสวรรค์ประกอบกระหม่อมกีฬากอล์ฟบอลบริจิ้งจากกัมพูชีบาสช่วยไทยมือเชื่อเกียรติหรือเปล่าสกสวรรค์สตั้มซ่องหรือเปล่ากีฬากอล์ฟบอลพิชกซ่องสมบูรณ์ช่วยไปสนามหรือเปล่าสกสวรรค์แค่ช่วยไทยบ้านพิชกสู้จ่อไปไกลสนามบอลแต่อับจอมเอาไปได้ช่วย จุกงอาญาดาริมกุศลบาดมือกายจำบ่มัยบาดนำตะปีใบบาดเคยคากระลาคอตะปีบาดจำบ่ได้ไปจุกใบทำไมมาหายบาดมีไก่มีกระดับใดบาดก็ได้ชื่อจุกงแต่จับมวยตะปีบาดมันใจบานเป็นใจเดือบาดจอดสนามหรือบ่มังเกิลเทียวบาดพิชก บาสกสวรรค์ต่อเคลียร์ประเด็นสันบาสสำหรับมวยปลาใบไม้ในจังฮอตบาสุโจช่วยไปสามจอดสามรบสกสวรรค์บาวันจงสุโจไว้ใจช่วยช่วยช่วยจับบอลบาพลอดเสียดดวลมวยสำหรับปังเกิลกระหม่อมบาสกสวรรค์บาดามอะไรเด้บรรยากาศดวลรายการปลากระบาดพิเศษลอยบาคือการเติม เกี่ยวกับดูรอมได้ช่วยไปสามรบสกสวรรค์จอมโตดาวบาดเจริญมงคลบาวันพิชกเด้บาตัวไปจีเตี้ยมันได้แต่สกสวรรค์บาดเตรียมโรลโจลบาสกสวรรค์ต้องถอยบาวันพิชกได้โจลบาสกสวรรค์ช่วยไปสามจับเอาจบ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 ช่วยไปสามจ
កទឹកពួរនេះនៅចង់ត្រោមពីសំណាក់បាត់ពីជោគបាទបន្តការប្រកួតអាយ៉ាសុខចូលវាយកែងឆ្វេងល្អមែនតើបាទរបស់បាត់ពីជោគកកឃៀវបាទអោចូលដៃជួបខ្លាំងឆ្វេងថែមអាយ៉ាក្រាលោករៀងកុសលបាទសុខចូលចាប់បាយมันមានស្នាមបាយទេបាទសម្រាប់ប្រកួតក្រុមកីឡាករសុខសុវណ្ណបាទប្រកួតបន្តទៀតសុខសុវណ្ណអាចនឹងផ្លត់ស្នៀតបាទទឹកមួយនេះបាទឆ្វេងវាយតាមរបស់សុខសុវណ្ណបាត់មិនជោគវាយកាត់ខងវិញបាទតាត់ជើងក្រោមឆ្វេងដូចគ្នាបាទកែងបាត់ឆ្វេងទៀតរបស់វ៉ាន់វិជ្ជជុកក្នុងខាងសងរបស់សុខសុវណ្ណអាយ៉ាក្តៅបំបីបាទបន្តការប្រកួតបាទអើយហេឡូដតស្លាមសម្រាប់វ៉ាន់វិជ្ជសសកុនថងបាទសុខសុវណ្ណចង់ចាប់តិចបាទទឹកពួននេះបាទតែខាងវ៉ាន់វិជ្ជនេះបាទសម្រុកគាត់ទៅចង់អស់កម្លាំងខ្លួនឯងដែរបាទចាំមើលតែចង់ទឹកបាទឬក៏ទឹកទី5យ៉ាងម៉េចទៅបាទអ្នកនៅសម្រុកខ្លាំងវ៉ៃសាំរបស់សុខសុវណ្ណវ៉ាន់វិជ្ជទូចូលបាទអូយអោបជាប់អាញាកណ្ដាលបំបីបាទកាត់តាប់តៃអីមិនទេអូបាទសម្រាប់កីឡាករបង្គោលក្រុមបាទសុខសុវណ្ណបាទប្រកួតបន្តវ៉ៃសាំតាមជារបស់សុខសុវណ្ណបង្គោលក្រុមវ៉ាន់វិជ្ជទូចូលវ៉ៃសាំសងវិញជិះគួងសាំរបស់សុខសុវណ្ណបាទអាញាកណ្ដាលបំបីបាទកាលាសកលដែរកាលាប្រកួតនេះគឺថាបដូរបាទចូលទៅគាត់កាលាគាត់រំភីបាទអញ្ញាកដាលគាត់ថាដឹងតាក់តិចបាទត្រូវបំផៃក៏ព្រោះតែអញ្ញាកដាលក៏ធ្លាប់ជាអតីតបាទកាលាគាត់បណ្ដាលរបស់កម្ពុជាយើងមកដែរបាទសុជោវាយស្ដាំរបស់សុខសុវណ្ណវ៉ាន់មីជុកអោបយប់តែសុខសុវណ្ណមានឱកាសជុកគង់ជុកគង់តាមទៀតបាទពេលវេលាក្នុងទឹកទី4បាទគឺចិត្តអស់ហើយបាទគឺអស់ល្មមបាទបាទទឹកទី5ដែលជាទឹកដាច់ព្រាត់បាទបន្តពីទឹកនេះទៅគឺនឹងដឹងលទ្ធផលបាទតើកីឡាករណាបាទនឹងបានចំណាត់ថ្នាក់លេខ3បាទក្នុងកម្មវិធីប្រដាល់របស់ពេលជាក់បច្ចុប្បន្នគោជុលបាទជគងរបស់បាទទីឈូបាទញ៉ាំដល់ស៊ីយកបំបីបន្តការប្រកួតបាទតាត់ឆ្វេងរបស់កីឡាករបុគ្គលជាវតាត់តាត់របស់ក្រុមសងវិញបាទស្ទុះចូលបៃតានទៀតរបស់កីឡាករបុគ្គលជាវអញ្ញាកោបំបីបាទចូលមកដល់ទឹកទី5នេះបាទការប្រកួតគឺកាន់តែស្វិតស្វាញមែនទែនបាទអ្នកឆ្វេងរបស់សុខសុវណ្ណបាត់វិជោគដាចូលបាទអោបគ្នាជាប់ជង្គង់ស្ដាំរបស់សុខសុវណ្ណអាយ៉ាអើយអើយថែមជង្គង់ទៀតបាទសម្រាប់សុខសុវណ្ណបាទជង្គង់ក៏ដាចេញក្រៅរិញរបស់សុខសុវណ្ណវិជោគបាទបន្តការប្រកួតតោះឆ្វេងរបស់សុខសុវណ្ណបាទវ៉ាន់វិជោគតាមចូលសុខសុវណ្ណបៃសាំចាប់អោបជង្គង់ឆ្វេងរបស់សុខសុវណ្ណសុខជង្គង់តាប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 ់បាទលោកព្រឹងក៏សល់តែជាញ៉ាងដាល់បាទចូលទៅបបាយតែម្ដងប្រកួតបន្តបាទបានវិជោគហាក់បីជាសម្លឹងឃើញបាទចំណុចសោយបាទសុខសុវណ្ណបាទគាត់ថាសុខគ្រប់ចូលហើយសុខសុវណ្ណនេះបាទគឺចង់កាំងក្បាច់ផ្លៃមិនចង់ចាញ់បាទបាទបាទបញ្ញាការស្ទុះចូលបបាយតាបដូរមែនទែនមែនទែនបាទសម្រាប់ញ៉ាងដាល់លោកព្រឹងក៏សល់បានសំមួយនេះទៀតសម្រាប់ការប្រកួតទឹក5តើកីឡាកររូបណាបាននឹងខ្លាយជាម្ចាស់ជ័យលេខ2លេខ3តនឆ្វេងរបស់សុខសុវណ្ណបង្គោលក្រុមបាទបង្គោលធាវវ៉ាន់វិជុកដើរចូលសុខសុវណ្ណតនឆ្វេងបាទកុំចិត្តតាហ៊ានតនឆ្វេងតែរបស់សុខសុវណ្ណបាទដើរចូលហើយបាទតនសងបាទសម្រាប់តាបអាយ៉ាដល់បំផុតទៀតបាទពេ
វេលានៅក្នុងទឹកទី5បាទកាន់តែរំកិលបាទគិតក្នុងការបញ្ចប់ហើយកីឡាករទី2បាទក៏សម្រុកបាទដើម្បីវាយយកបន្ទុកបាទតោះឆ្វេងរបស់សុកសមាន់ស្លាំសររបស់បាត់ជុកបៃឆ្វេងតែស្លាំរបស់កីឡាករសុកសមាន់ជុកឆ្វេងសងរបស់បាត់ឌីជូបាទជិតចាប់ហើយបាទ10វិនាទីចុងក្រោយបាទចាប់ទឹកទី5ទៅហើយបាទចាប់ទឹក5បាទទស្សនវិជ្ជាបានដឹងពីលទ្ធផលបាទសម្រាប់ការប្រកួតបាទគូអន្តរជាតិកម្ពុជាថៃនៅឆ្នាំនេះគណៈកម្មការគង្គដាប្រមូលលទ្ធផលបាទរបស់ហើយសិស្សពើកម្លាំងគោជលបាទថាលទ្ធផលចេញមកយ៉ាងណាការប្រកួតគឺសូមឲ្យយើងទទួលយកទាំងអស់គ្នាបាទគេថាមានឱកាសជួបគង្គឬជាកាប់5លោករៀមកសលដែលជាអ្នកកណ្ដាលបាទកំពុងដើរប្រមូលកណ្ដាលបន្ទូបាទពីចៅក្រមទាំង5បាទត្រៀមធ្វើការប្រកាសលទ្ធផលផងដែរបាទហើយកុំភ្លេចបាទកុំតន់អាគាត់ថាខ្ញុំភ្លេចនិយាយប្រាប់ថាឡាវយកសອບថាម៉េចភ្លេចនិយាយប្រាប់ឥឡូវអត់និយាយទេព្រោះជិតដល់ប្រកាសលទ្ធផលហើយបាទខៀវឬក៏ក្រហមបាទកម្ពុជាឬឡាវទស្សនវិជ្ជាទីមេត្រីបន្ទាប់ពីបញ្ចប់ការប្រកួតពេញទាំង5ទឹកយើងបានទទួលលទ្ធផលពីចៅក្រមទាំង5រូបដែលបានផ្ដល់ការឈ្នះចាញ់ដោយឯកច្ឆ័ន5-0ជ័យជំនះនិងក្លាយជាជ័យលាភីលេខ3ក្នុងការប្រកួតកម្ពុជាប្រដាល់ជើងឯកោជលវគ្គ2បានទៅលើបង្គោលក្រហមសូសុបិនបាទហើយ